ចាស់ពេលវារុញទៅវាតឹងអញ្ចឹងវានេះរុញទៅវាតឹងកើឡើយនេះកោងអញ្ចឹងវាតឹងវាតឹងអញ្ចឹងអាមួយវាធំវាចងេងចងាងវាបាក់ហើយនៅពេលអាកន្លែងគៀនគៀនអញ្ចឹងយើងចូលវាអត់ដល់ឃើញវាអត់ចង់ទៅទេវាធ្វើយើងប្រើកម្លាំងខ្លាំងអញ្ចឹងពេលយើងធ្វើម្ដងធ្វើការម្ដងម្ដងវាហត់ដៃមួយក៏ហែងបានដែរវាតូចល្មមកូនក្មេងកូនក្មួយយើងអីប្រើវាបានស្រួលនេះបងប្អូនអាទូចវាស្រួលចាកន្លែងយើងចង្អៀតអីយើងចូលមកធ្វើបានហ្មងហើយជ្រុងតាមអត់ប្រូរបស់យើងនេះទៀតនេះនេះបងប្អូននេះតែមកអាចសុតវាស្រួលជាងឆ្ងាយលាក់មកអាចសុតស្អាតស្អាតមកធំនេះនៅពេលដែលយើងហែងបានពេលយើងជ្រក់បីពិបាកបងប្អូនឃើញទេវាធំពេកវាពិបាកសក់ចូលមាត់បីតែបើតូចនេះតែបើតូចនេះវិញពេលដែលយើងរែងបានហើយដាក់មាត់បេវារឹងល្អស្រួលស្រួលស្ដីបងប្អូនអរគ្នាOK អានេះរបស់លេងថ្មីឬក៏ហៅថាចំនួនការថ្មីណាស្អាតជាងមុនមាំជាងមុនហើយវាមានដងវែងអញ្ចឹងសម្រាប់បងប្អូនដែលមានជ្រុងអា1ម៉ែត្រ4ជ្រុងពិបាកកើបអាចអីព្រោះទូចនេះស្រួលអត់នៅទៅណាមាំតាំងហើយវាមានដងវែង smooth ល្អទូចល្មមស្រួលធ្វើការតោះឥឡូវទៅអនុវត្តជាក់ស្ដែងហ្មងមិនខ្វះចាស់យើងកើបអាចនឹងអាចយើងសេរីមនចេញសិនបងប្អូនចាំមនចេញសិនយកខ្លះចាស់ចេញសិនตัวพอចាស់នេះចាស់ពេលវារុញទៅវាតឹងអញ្ចឹងវានេះរុញទៅវាតឹងកើឡើយនេះហើយជាមួយអាទូយើងម្ដងអាទូយើងវារឹងទូយើងស្រួលបងប្អូនចង់ចូលមកក៏បានដែរហើយនេះលាក់មកអស់ស្អាតស្អាតនេះបងប្អូនអាទូវាស្រួលចាកន្លែងយើងចង្អៀតអីយើងចូលមកធ្វើបានហ្មងហើយជ្រុងតាមអត់ប្រូរបស់យើងនេះទៀតនេះនេះបងប្អូននេះតែនេះអាចសុតវាស្រួលជាងឆ្ងាយលាក់មកអាចសុតស្អាតស្អាតហ្មងហើយវាស្រួលបានកាប់ល្អចេះបងប្អូនឃើញទេយើងបាច់ចាំបាក់ជោគមកតង់ទៀតណានេះដៃមួយក៏ហែងបានដែរវាតូចល្មមកូនក្មេងកូនក្មួយយើងអីប្រើវាបានស្រួលឃើញទេណាហើយបងប្អូនថាចង់នេះដាក់ដងបន្ថែមវែងនេះអីមកឬក៏វែងជាងហ្នឹងទៅតាមទីតាំងរបស់បងប្អូនជាក់ស្ដែងទេនេះឃើញទេហែងចេញមកស្អាតស្អាតទៅវាស្រួលចឹងបងប្អូនមានត្រង់1ម៉ែត្រ1ម៉ែត្រអីវាស្រួលហែងចឹងហើយមួមកបងប្អូនហើយជាមួយនេះនេះរាប់ឆ្នាំអានេះវាស្រោបវែងយើងចង់កាន់ចឹងក៏បានយើងចង់ដាក់ដងបញ្ចូលបន្ថែមក៏បានដែរបើអានេះមិនបានញ៉ាំណែនាំឲ្យបងប្អូនដោយសារតែវាអញ្ចឹងវាទុនអានេះបងប្អូនពេលយើងចូលទៅវាពិបាកចូលក្នុងសាច់ណាសិតអាចណាបើខ្ញុំមកលាក់ដាក់នេះម្ដងសិនវាចូលទៅវាតង់ទេឃើញវាអត់ចង់ទៅទេវាធ្វើយើងប្រើកម្លាំងខ្លាំងអញ្ចឹងពេលយើងធ្វើម្ដងធ្វើការម្ដងម្ដងវាហត់វាហត់តឹងដៃពេកយើងប្រើប៉ែលងវីក៏បានដែរលើកមុនយើងត្រូវមានតិជោតែឥឡូវស្រួលប៉ែលងវាជ្រុងហើយវារឹងល្អអញ្ចឹងយើងប្រើតែនឹងវីវាហ្មងក៏បានដែរស្រួលអញ្ចឹងវាបានច្រើនមុខងារដែរអានេះខ្ញុំមិនធូរធូរណាខ្ញុំអត់ទាន់បានហែងសពហ្មងទេដោយសារខ្ញុំឈឺជើងបងប្អូនទេធ្វើអានេះវីហ្មងក៏បានដែរចង់ផ្ដេកចេះក៏បានចង់មកឈរអុសមកចេះក៏បានបានដូចគ្នាអញ្ចឹងតប្រើតែអានេះតែមួយចំណេញយើងមិនចាំប្រើជាប់ទៀតឬក៏ប្រើសម្រាប់ជោគមកទៀតសម្រាប់កាយទៀតទេប្រើតែនេះមួយសពដៃកាន់មកអេមហើយកលាមកល្មមបងប្អូនណាកលានេះប្រឡោះវាដូច6ផឹងអញ្ចឹងល្មមមកពោះតូចតូចឬក៏អាចតូចតូចឯងគឺនៅទៅលើនឹងទាំងអស់អញ្ចឹងវាធ្លាក់តាពោះឬក៏សាច់មកល្មមមកល្មមប្រឡោះហ្នឹងណាធ្លាក់ចុះទុកនៅក្នុងយើងអញ្ចឹងយើងកើតចេញមកចេញតែអាចពោះធំធំសុទ្ធល្អហើយដងវាវែងតាន់មាំនេះបងប្អូនដាក់អាស័យចូលទៅយើងដាក់ហើយយើងនេះវាមានប្រឡោះដំវាដំទីកោ2ទៅឬក៏បងប្អូនខ្ជិលដាក់ដងក៏បានបាញ់នេះខ្ញុំគិតថាស្រួលហេនេះបងប្អូនកំងណាអញ្ចឹងយើងទៅចោះឲ្យស្អាតនេះស្រួលនេះឃើញហើយខ្ញុំស្រឡាញ់ជាងគេតាំងហ្នឹងមកបងប្អូនមួយដល់មួយណាមួយដល់មួយបងប្អូននេះជំរាបជូនបងប្អូនអញ្ចឹងមានតិចទេសម្រាប់បងប្អូនដែល chat មុនបានមុនអញ្ចឹងទេតរងចាំOK មួយនេះតែ10ដុល្លារទេបងប្អូនណា10ដុល្លារមួយដល់មួយធានាឲ្យខ្ញុំអ្នកប្រើខ្ញុំរើរបស់ប្រើស្រួលបានខ្ញុំយកមកចែកជូនបងប្អូនណាដូចឆ្នាំអញ្ចឹងតមានសិទ្ធិភាពខ្ពស់បើបានច្រើនមុខ។ បាទយកមកចែកជូនបងប្អូន។ OK, bye bye.